William Cat Preston, Joseph Preston, macam tak? ទាំងហ្នឹងយើងចូលយកពាក្យនេះ create an account account យកពាក្យសម្រាប់យើងយកពាក្យ my ហើយឥឡូវអាហ្នឹងយើងដាក់ឈ្មោះឈ្មោះនេះចុច nick ឈ្មោះនេះfirst name last name ថ្ងៃខែឆ្នាំរយយើងដាក់មកដាក់ខែឆ្នាំយើងពិតប្រកបកម្មានភេទអាចរណោយើងដាក់រួចដាក់ហើយបញ្ញាចឹងចុចនេះណាអញ្ចឹងឥឡូវគឺជាគេអោយអា Gmail ឲ្យគេអោយអញ្ចឹងយើងចង់បាន Gmail របស់យើងយើងចុចពាក្យ create your one on gmail address មករួចយើងវាយណានេះយើងចេញអញ្ចឹងខ្លាំង password អញ្ចឹង password យើងមានទាំងអក្សរមានទាំងលេខអញ្ចឹងយើងអាចណាស់ណាយើងអាចដាក់8ខ្ទង់កុំា6ខ្ទង់កុំាហើយនេះយើងចុចនិចអញ្ចឹងបើនេះវាអត់អស់គឺយើងដាក់សាណាមទីអញ្ចឹងយើងបានហើយនេះអញ្ចឹងយើងចុចនិចទៀតណាអញ្ចឹងយើងចុចនិចអញ្ចឹងយើងទាញឡើងលើមកយើងចុច add cree អញ្ចឹងយើងចុច accept ទៀតអញ្ចឹងនេះគឺជាផ្ទាំងរបស់ Play Store អញ្ចឹងយើងបាន Play Store អញ្ចឹង Play Store យើងអាចដុនកម្មវិធីអីក៏បានអញ្ចឹងយើងបានហើយអញ្ចឹងក្នុងការបង្កើត Play Store ក្រុមទីយកកម្មវិធី